សូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម ចាប់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីមុននឹងចូលដល់អត្ថបទព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តជួយចុចលាយស៊ែរសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំផងដែរថ្មីៗនេះតាមប្រភពព័ត៌មានពីអ្នករស់នៅក្នុងចង្កំសិល្បៈបានប្រឡយថាពិធីករណីនិងជាតារាសម្ដែងអ្នកមេម៉ាយចៃរៀងសុកសូមាវតីកំពុងតែរៀបចំខ្លួន ក្រុងនឹងដឹកដៃគូស្នេហ៍វ័យក្មេងជាកីឡាករផងគឺលោកលីវ៉ាហេតចូលរងការក្នុងពេលឆាប់ឆាប់ខាងមុខនេះខណៈដែលចំណងស្នេហ៍ខុសវ័យមួយនេះបានជួបប្រសពគ្នាអស់រយៈពេលជាច្រើនឆ្នាំមកហើយទោះបីមើលទៅថាអ្នកទាំងពីរហាក់បានបង្ហាញក្តីស្រឡាញ់និងតែងតែស្និទ្ធស្នាលគ្នាស្អិតរមួតដោយស្គាល់តាំងមកក្តីប៉ុន្តែសម្រាប់សុកសូមាវតីបានរត់គេចពីស្នេហ៍មួយនេះជាច្រើនលើកមកហើយ តែมันបានសម្រេចពលគឺព្រោះតែកំឡោះលីវ៉ាហេតបានសាងនៅអនុស្សាវរីយ៍ដ៏ច្រើនលើសលប់មិនអាចបំភ្លេចបានជាមួយគ្នាស្របពេលដែលតារាសម្ដែងនិងពិធីការនីអ្នកនាងសុកសូមាវតីនិងលោកលីវ៉ាហេតកាន់តែផ្អែមល្ហែមជាមួយគ្នានោះក៏មានការរិះគន់ពីស្នេហាខុសវ័យដែលបង្កឲ្យសុកសូមាវតីងាកមកគិតគូរពីចំណុចនេះ ជាការប៉ັດមុននឹងឈានដល់ដំណាក់កាលមួយនេះសុកសូមាវតីធ្លាប់ដកខ្លួនពីលីវ៉ាហេតជាច្រើនដងមកហើយអ្នកនាងសុកសូមាវតីបានរៀបរាប់ចំណងស្នេហ៍របស់ខ្លួនជាមួយលីវ៉ាហេតនៅក្នុងកម្មវិធី3 foot ជា3 foot ជាលើកដំបូងថាពួកនាងចាប់ផ្ដើមមានទំនាក់ទំនងជិតស្និទ្ធ នឹងស៊ីជម្រៅក្រោយពីបានសម្ដែងរឿងចារួមគ្នាជាលើកដំបូងគឺរឿងខូចចិត្តអាជីពចាទោះបីជាយ៉ាងណាក៏ដោយស្នេហាពួកគេបានបោះជំហានទៅមុខជាបន្តបន្ទាប់បើទោះជាមានការនិយាយបែបណាក៏ដោយមកដល់ពេលនេះចំណងស្នេហ៍ចារបស់សុកសូមាវតីនិងកំឡោះសង្ហាលីវ៉ាហេត កាន់តែផ្អែមល្ហែមមិនខុសពីប្តីប្រពន្ធថ្មងថ្មីនោះទេចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសម្រាប់សុកសូមាវតីចាគឺគាត់គ្រងដឹកដៃចាលីវ៉ាហេតចូលរួមការក្នុងពេលឆាប់ឆាប់ខាងមុខនេះខណៈនាងធ្លាប់កិច្ចពីស្នេហាមួយនេះជាច្រើនលើកច្រើនសារផងដែរចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹង សូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តសូមអរគុណសូមគោរពលា